មិននឹកស្មានសោះលិចមុខគ្រួសារអាហុងចេញមុខបលះអត់សំใจរឿងអត់សាច់ញាតអាពើคณะលោកសវណ្ដតិស្បត់ដូចនេះថាបងប្អូនជាទីគ្រប់រອບអានឥឡូវនេះបែកធ្លាយរឿងអាហុងមានគ្រួសារប៉ុន្តែបែបជាຕົកគ្នាចោលហើយមកទៀមទាថាខ្ល้ายទៅជាគ្រួសារនៅពេលដែលអាហុងបើត្រូវបាន មហាជនជាច្រើនជួយជាជំនួយលុយកាក់យ៉ាងច្រើនតាមរយៈបណ្ដាញទំនាក់ទំនងសង្គមតិកតងក៏ដូចជាតាមរយៈបណ្ដាញទំនាក់ទំនងសង្គម Facebook អាណិតអាសូរខ្លាំងហើយមិនត្រឹមតែបំណងបើមានបំណងជួយជាធាក់វិការជាបន្តបន្តដើម្បីឲ្យធ្វើបន់អោយអាហុងពីព្រោះថាគ្នាជាក្មេងតិលតោលទៅហើយ អ៊ីចឹងពេលដែលគ្នាលាចាចលប់ទៅມັນអោយទេលតោលទេដែលចង់ឲ្យមានករណីរៀបចំធ្វើបនទៀនត្រឹមត្រូវទៅតាមគន្លងប្រពៃណីឲ្យมันត្រឹមតែបាននៅពេលដែលលើបែបនេះស្រាប់តែក្រុមគ្រួសារចាញ់មកជាបន្តបន្ទាប់មានអ្នកអាងថាមីងអាងថាបងស្រីបងកើតរហូតអាងថាពូទៀតហើយលើនេះចាញ់មកគ្រប់ជ្រោកលហោប៉ុន្តែនៅពេលដែលគ្នានៅរស់មិនក៏ຕົកគ្នាចោលអ៊ីចឹង មិនក៏ឲ្យគ្នាដើរតੇលតល់បាគ្រប់ទីកន្លែងមិនក៏មិនបានបាផ្ដាល់នៅភៀបកក់ក្នៅឲ្យគ្នាអញ្ចឹងដល់តែភ្នៀបាត់បងជីវិតទៅហើយលឺសូថាមានអ្នកផ្ដាល់ជំនួយច្រើនបាម្នាក់ម្នាក់ចេញមុខមកបាសតតែជាសាច់ញាតិរបស់អាហុងមិនត្រឹមតែបណ្ណោះឥឡូវនេះជាប់ពះពន់ដល់លោកសវណ្ណធិទៀតដែលអាអាងថាបើបានតេតងទៅលោកសវណ្ណធិប៉ុន្តែ លោកសវណ្ដធិបានចោទជាសំណួរសួរថាតានាងស្គាល់លេខទូរស័ព្ទលោកសវណ្ដធិដែរឬទេហើយស្គាល់តាមដោយវិធីណាបើលោកសវណ្ដធិមិនដែរប្រកាសលេខទូរស័ព្ទផ្ដល់ខ្លួនផងបើធ្វើមិនទៅនាងនឹងស្គាល់ហើយមិនត្រឹមតែបណ្ណនោបើនាងបានចោទធ្ងន់ធ្ងរទៅលើលោកសវណ្ដធិទៀតថាបើលោកសវណ្ដធិមិនផ្ដាល់ដំណែងឲ្យខ្លួនហើយហេតុតែឲ្យមិនក៏មិនតំណាក់តំណងទៅកាន់សមាជិក ហើយតវៃមិនក៏មិនតំណាក់តំណងទៅកាន់ស្នងការបែជាមកតំណាក់តំណងទៅកាន់សាព័រមីនទៅវិញបាទនៅពេលដែលដឹងថាអហុងបានលាចាក់លោកទៅហើយបាទនេះជារឿងមួយដែលគួរឲ្យបាទចង់សាច់មែនតើលោកអ្នកប្រកាសជាបានជ្រាបរួចទៅហើយនៅកុមារាហុងដែលជាខ្មែងដាទេតាល់គ្មានទីពឹងទីរលឹកហើយគេបានថែរក្សាគ្មានគល់ដៅហើយនៅពេលនេះគាត់បានបាត់បង់ជីវិតហើយ ក៏នៅតែតੇតតอลដដែលដោយសារតែបើករណីបូជាគ្មានសាច់ញាតិបានណាម៉ន្នាក់មកចូលរួមអាពើនោះទេដោយនៅក្នុងនោះផងដែរគេបានប្រកាសមុនមួយថ្ងៃបាទនៅក្នុងថ្ងៃទី12ប្រកាសថាគេនឹងបូជានៅក្នុងថ្ងៃទី13បើមិនសិលមិននេះដោយករណីបូជានៅក្នុងថ្ងៃត្រង់ប្រកាសបើមុនរហូតដល់មួយថ្ងៃឯណោះប៉ុន្តែបើជាសាច់ញាតិមិនឃើញមកឥឡូវដល់ពេលហុង បាទត្រូវបានបោចជាហៃបាលូសូមានការផ្ដោតចំនួនច្រើនមានសាច់ញាតចេញមកជាបន្តបន្តដែលអះអាងថាជាបងស្រីបង្កើតហុងហុងបាអះអាងថាជាបាសាច់ញាតរបស់ហុងហុងបានេះគឺជារឿងមួយគួរឲ្យសោកស្ដាយណាស់ជាករណីដែលមិនទទួលខុសត្រូវនៅពេលដែលបាលូសូថាមិនទាន់មានលុយ បងយើងទៅតាមលោកសវណ្ណរធិបានបង្ហោះសារបញ្ជាក់នៅលងាយថ្ងៃទី13ខែមីធុនាឆ្នាំ2021នេះថាវីដេអូបងប្អូនហងបាទបានដូចនៅក្នុងវត្តព្រែកលៀបនៃសង្កាត់ព្រែកលៀប ба ខណ្ឌជ្រោយចង្វានៅរុស្ស៊ីថ្ងៃទី13ខែមីធុនាឆ្នាំ2021នេះយ៉ាងណាក្តីគឺមានរឿងអាណិតប៉ណ្ណេះបងប្អូនហងគឺបាននៅរស់មានជីវិតនៅតេតោលបាត់តើក៏តេតោល បាទគ្មានគ្រូសាស្ត្រគ្មានសាច់ញាតិគ្មានបងប្អូនណាអើពើនឹងមើក៏ដូចជាມັນដឹងថាទៅណាមកណាធ្វើបែបណាទេតែបងប្អូនក៏សង្ឃឹមថាឲ្យបានល្អជាងនេះនឹងបើសិនជាមានសាច់ញាតិដល់កោះក adau ល្អដូចគេអាចនឹងផ្ដល់បាទនៅភៀពកោះក adau ឲ្យបងប្អូនល្អដូចបាទគេដូចទេកុំឲ្យដូចទៀតនេះនៅក្នុងនោះផងដែរបាទដូចបងប្អូនបានដឹងហើយ ក៏មានអង្ការបើបានយកប្អូនហងទៅឲ្យរៀនសូត្រនិងផ្ដាល់ភាពកោះកដៅក៏ប៉ុន្តែបើប្រហែលជាខ្មែងនេះបើគឺมันអាចទម្លាប់ខ្លួនទៅនឹងការរស់នៅបែបនេះបានក៏រត់ចេញបើពីអង្ការមកខងក្រៅដែលរស់នៅបែបខ្លួនឯងបែបមានសេរីភាពតែជាអកុសលក៏បានជួបរឿងបែបនេះហើយសូមឲ្យប្អូនទៅឲ្យបានសោកបើទៅចោះសូមគុំឲ្យប្អូន បាមានរឿងរ៉ាវនឹងគ្មានភៀបកក់ក្តៅដូចជានេះជុំវិញបញ្ហាដែលលោកសវណ្ដតិអាអាងថាគ្មានសច្ញាត្របាមកនឹងអាពើនុតផងដែរស្រាប់តែមានស្រ្តីម្នេញអាអាងថាបាជាម្ប Đài មេញរបស់កូមាបារាហងដែលចែងមុខមកប្រតិកម្មនៅលើបណ្ដាញទំនាក់ទំនងសង្គម TikTok ព្រមទាំងប្រាស្រស់ពីសម្ដីមិនសមរម្យដាក់លោកសវណ្ដតិថែមទៀតផងស្រ្តីរូបនោះបានអាអាងថា គឺបានមានតំណាក់តំណងទៅលោកសវណ្ដធិតាំងតពីថ្ងៃកើតហេតុបាទឲ្យជួយរូបប្អូនហុងរហូតដល់ថ្ងៃបាទបូជារួចហើយក៏លោកសវណ្ដធិមិនទទួលទៅខ្លួនថាជាសាច់ញាតិទៅវិញហើយក៏មិនបានប្រាប់ទៅសមាជិកបាទឲ្យបានតំណាក់តំណងទៅក្រុមគ្រួសាររបស់កុមារាហុងដែរដោយឡែកក ਨੇ នៃ Facebook មួយទៀតដែលមានឈ្មោះថាបាទ LING ដែលបានអះអាងថាជាបងស្រីចិដូនមួយនឹងបានចេញមុខមកប្រតិកម្មភ្ជាប់ជាមួយនឹងវីដេអូម្ដាយមីងអះហងនឹងសម្ដែងរបស់លោកសវណ្ណរទីថាព័ត៌មានបំភ្លឺនៅក្នុងនាមខ្ញុំជាសាច់ញាតិបងស្រីចិដូនមួយរបស់បាក្មួយប្រុសហងបើការពីរម្សិលមិញនេះដែលមានឈ្មោះថាបាមីងមែងហងបាននាងខ្ញុំនឹងសូមបញ្ជាក់ថាគឺមិនមែនគ្មានសាច់ញាតិឬបងប្អូន បាទមនចង់ទៅទទួលយកមកធ្វើប៉ុនវិញនោះទេតែដោយសារតែគ្មានដំណឹងនិងទីតាំងច្បាស់លាស់ឬក៏បੰដាលឲ្យបើខាងនាងខ្ញុំហ្នឹងឯងដែលជាសាច់ញាតិពិបាកនៅក្នុងការស្វែងរកបញ្ជាក់អ្នកដែលនាយយីក្នុងវីដេអូបាទត្រូវជាបណ្ដាញមិញរបស់បាទប្អូនហងដែលបញ្ជាក់ចំពោះលោកសវណ្ណរិទ្ធិហើយជាការច្រາຍតបលោកសវណ្ណរិទ្ធិ ក៏បានធ្វើការឡាយវីដេអូបាននៅយប់ថ្ងៃទី13ខេមីតូណាឆ្នាំ2021នេះដោយបកស្រាយយ៉ាងលំអិតជុំវិញរឿងនេះនៅក្នុងនោះលោកក៏បានស្បុតថាបាទរហូតមកទុននឹងពេលនេះគ្មានសាច់ញាតិរបស់អាហុងណាម្នាក់បាទតំណាក់តំណងមកលេខទូរស័ព្ទលោកនោះទេបាទមានសូមអោយបាទវត្ថុសាស្ត្របាទទេវតាប្រចាំមុខលោកទៅចោះបងប្អូនជាទីគោរពរាប់អានបាទករណី រឿងប្អូនហុងនេះផ្ទុះក៏ក្រើកយ៉ាងខ្លាំងបាទនិយាយថាអត់ដឹងដូចវាជារឿងមួយដ៏ហួសចិត្តមែនតើសម្រាប់សាច់ញាតិរបស់ប្អូនហុងបាទជាពិសេសបាទទាំងម្ដាយមីងក៏ដូចជាបងស្រីមីងអីហ្នឹងបាទដែលចេញមកថាជាក្មួយនៅពេលដែលបាទនៅលើបណ្ដាញទំនាក់ទំនងសង្គម TikTok ក៏ដូចជានៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook កំពុងតែចូលរួមបាទចែករំលែកថាវិការបន្តិចបន្តួចដើម្បីធ្វើប្អូនហុងនោះ ដោយជណ្ណព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe នឹង Like